លោកគ្រូមិនគេធ្វើបាបនាងអញ្ចឹងអញថាម៉ាត់ណាគឺម៉ាត់ហ្នឹង ប៉ាត់ជាអស់ចាមែនដោយអញយល់មុខឯងទៅពីអ្នកអញសុខចិត្តលែងនាងទៅវិញចុះ ចង់ចាប់ក៏ចាប់ចង់ដេញក៏ដេញធ្វើយ៉ាងហ្នឹងខ្ញុំខ្មាស់គេណាខ្ញុំមិនទៅណាទេ សសសសសច្បងគាត់និយាយនឹងបានបានន័យថាម៉េច